ាធិបតីខេត្តហឺណាននៃប្រទេសចិនបានឲ្យដឹងនៅថ្ងៃសៅរ៍ទី24ខែកក្កដាឆ្នាំ2021ថាចំនួនមនុស្សស្លាប់បានកើនឡើងដល់58នាក់ហើយក្រោយគ្រោះទឹកចំនួនដ៏អាក្រក់បានវាយប្រហារខេត្តភៀកកណ្ដាលមួយនេះកាលពីប៉ុន្មានថ្ងៃមុននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរអាជ្ញាធរខេត្តហឺណានក៏បានចេញយុទ្ធនាការបោសសម្អាតទីក្រុងចង្ចូវផងដែរដែលបានទទួលរងការលិចលង់និងហេដ្ឋារចនាសម្ព័ន្ធជារួមត្រូវបានបំផ្លិចបំផ្លាញយ៉ាងដំណំផ្លូវថ្នល់ពោពេញដោយល្បាប់ភក់រថយន្តតូចធំត្រូវទឹកហូរគួចឲ្យទៅកកលើគ្នានិងហាងលក់ទំនិញព្រមទាំងអគារជាច្រើនបានរងការខូចខាតគឺបាននឹងកំពុងស្ថិតក្នុងការស្ដារឡើងវិញជាបណ្ដើរបណ្ដើរគិតត្រឹមថ្ងៃសៅរ៍ក៏បញ្ជាក់ថាប្រទេសចិនក៏កំពុងត្រៀមខ្លួនដើម្បីទទួលព្យុះទីហ្វុងមួយទៀតផងដែរដែលនឹងបោកបក់លើខេត្តស៊ីជៀងភាគខាងកើតប្រទេសនៅចុងសប្ដាហ៍នេះហើយការប្រកាសអាសន្នត្រូវបានបង្កើនទៅដល់កម្រិតខ្ពស់បំផុតនៅមុនព្យុះទីហ្វុងអ៊ីនហ្វាមកដល់ជាមួយល្បឿនខ្យល់បោកបក់ជាង140គីឡូម៉ែត្រក្នុងមួយម៉ោងកំពុងផែសមុទ្រផ្លូវក្រោមដីនិងអាកាសយានដ្ឋានត្រូវបានបង្គាប់ឲ្យផ្អាកដំណើរការរួចរាល់ហើយកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ